នៅទីនេះធ្លាប់មានជីវិតសន្តិភាពដែលមនុស្សគ្រប់គ្នាចង់បានស្រាប់តែមានថ្ងៃមួយមានកងកម្លាំងអាតកបាំងលេចធ្លោឡើងជាមួយនឹងផែនការដើម្បីបំផ្លាញពិភពគុនអ្នកក្លាហានក៏ចង់ក្លាយជាម្ចាស់ពិភពគុនត្រួតត្រាពិភពលោកបាក់ទាំង6បានទទួលបន្ទុកការពីពិភពគុនប្រមូលផ្ដុំជួបជុំនៅជ្រលងទឹកបណ្ដាក្រុមបាក់ទាំងឡាយចាប់ផ្ដើមជ្រើសនិងទទួលកូនសិស្សរួមកម្លាំងស្វែងរកដំណឹងរបស់កងកម្លាំងអាតកបាំងនោះពីនោះមកបណ្ដារឿងរ៉ាវស្នេហានិងការឆោតដំណើរព្រមទាំងអនុស្សាវរីយ៍ដ៏ស្រស់ស្អាតក៏បានចាប់ផ្ដើមដែលមកមានប្រាថ្នាចង់នាំផលិតផលពិសេសនៃដែនទីពលេខ1នៅអាស៊ាននេះមកឲ្យអ្នកលេងគ្រប់គ្នាតើលោកអ្នកទាំងឡាយត្រៀមខ្លួនវាប្រហាក៏កម្លាំងអាចកំបាំងឲ្យត្រឡប់ទៅកាន់ជីវិតដ៏សុខសាន្តក្នុងអាណាចក្របរិសុទ្ធនៃជ្រលងទេផៅរិនៅចូលសាមគ្គីបង្កើតឡើងផលិតផលពិសេសនៃដាវទេនៅក្នុងប្រទេសកម្ពុជាយើងតោះរួមបោះជំហានចូលណៃជាមួយបាល់កម្ពុជាឥឡូវនេះព្រៀង